ជំរាបសួរថ្ងៃនេះនាងខ្ញុំមានមុខម្ហូបពិសេសគ្រាន់តែដាក់ចូលមាត់ភ្លាមគឺស្រួយស្រាប់ឈ្ងុយឆ្ងាញ់ពេញមាត់តែម្ដងបងប្អូនមុខម្ហូបពិសេសរបស់ខ្ញុំថ្ងៃនេះគឺសាច់គោបំពងល្ងដ៏ឈ្ងុយឆ្ងាញ់ណាស់ចាជាមុខម្ហូបដែលយើងអាចញ៉ាំលេងក៏បានញ៉ាំជាមួយភេសជ្ជៈនានានៅក្នុងពិធីជប់លៀងផ្សេងៗបានទៀតផងណាបងប្អូនសម្រាប់វិធីចម្អិនវិញបងប្អូនអាចទស្សនាវីដេអូជាមួយនឹងខ្ញុំដល់ចប់បានណាតែកុំភ្លេចជួយ like ជួយ share និងជួយ subscribe channel ឲ្យនាងខ្ញុំផងណាបងប្អូននឹងបានទស្សនានៅមុខម្ហូបថ្មីប្លែកឆ្ងាញ់របស់នាងខ្ញុំជារៀងរាល់ថ្ងៃណាសម្រាប់គ្រឿងផ្សំរបស់នាងខ្ញុំគឺមាននៅសាច់គោចំនួនកន្លះគីឡូក្រាមចាមាននៅគ្រឿងផ្សំបន្ថែមពិសេសនោះគឺល្ងសចាហើយសម្រាប់គ្រឿងផ្សំផ្សេងទៀតមានដូចជាចាមានអំបិលខ្នុរមាននៅស្ករសម្រេចចាទឹកស៊ីអ៊ីវបន្ថែមជាមួយនឹងប្រេងខ្យងប្រេងល្ងជាមួយនឹងម្ទេសចាម្សៅបំពងជាមួយនឹងពងទាបើសិនបងប្អូនមានពងមាន់អាចដាក់ពងមាន់បានណាបងប្អូនដោយសារនាងខ្ញុំអត់មានពងមាន់ថ្ងៃនេះចាមាននៅខ្ទឹមសមាននៅស្លឹកក្រូចសើចក៏មានជាមួយនឹងគល់ស្លឹកគ្រៃនាងខ្ញុំបន្ថែមជាមួយនឹងទឹកម៉ាស្តាតនេះប្រសិនបើបងប្អូនមិនមានមិនបាច់ដាក់ក៏បានដែរចាជាដំបូងគឺនាងខ្ញុំយកសាច់គោហ្នឹងគឺមកហាន់ជាបន្ទះស្ដើងសិនណាចាសម្រាប់សាច់គោគឺយើងត្រូវយកសាច់ដែលផុយល្អបងប្អូនចាថ្ងៃនេះគឺនាងខ្ញុំប្រើសាច់ច្រឡកចាបន្ទាប់ពីហាន់ជាបន្ទះស្ដើងហើយគឺនាងខ្ញុំយកសាច់នេះមកហាន់ជាចំណិតវែងបែបនេះបងប្អូនចាបន្ទាប់ពីនាងខ្ញុំហាន់សាច់រួចហើយគឺនាងខ្ញុំចាប់ផ្ដើមយកខ្ទឹមសនេះគឺមកបុកបងប្អូនចាគឺយើងបុកខ្ទឹមសរបស់យើងនឹងឲ្យរាងម៉ត់បន្តិចចាសម្រាប់ខ្ទឹមសនេះដែរប្រសិនបើបងប្អូនមិនចង់ដាក់ក៏បានដូចគ្នាចាតែប្រសិនបើយើងដាក់ខ្ទឹមសបងប្អូនអាចបុកឬក៏មានវិធីអ្វីក៏បានដែរដើម្បីឲ្យខ្ទឹមសរបស់យើងនឹងម៉ត់ល្អចាដើម្បីនៅពេលដែលយើងប្រឡាក់ជាមួយសាច់ទៅគឺចូលជាតិគ្នាណាចាបន្ទាប់មកគឺយើងយកសាច់នេះគឺមកប្រឡាក់ជាមួយនឹងគ្រឿងផ្សំរបស់យើងដែលបានត្រៀមទុករួចរាល់ណាចានាងខ្ញុំដាក់អំបិលខ្នុរកន្លះស្លាបព្រាបាយចាសម្រាប់ស្ករសវិញគឺនាងខ្ញុំប្រើ1ស្លាបព្រាបាយសម្រាប់ម្រេចគឺនាងខ្ញុំប្រើតិចតួចទេបងប្អូនចាខ្លាច់ហឹលកូនណាចាបន្ទាប់មកនាងខ្ញុំប្រើទឹកស៊ីអ៊ីវ1ស្លាបព្រាបាយប្រេងខ្យង1ស្លាបព្រាបាយចាហើយបន្ថែមជាមួយនឹងក្លិនឈ្ងុយរបស់នឹងប្រេងល្ងចាគឺនាងខ្ញុំក៏ប្រើ1ស្លាបព្រាបាយដូចគ្នាចាហើយសម្រាប់ទឹកម៉ាស្តាតនេះវិញគឺនាងខ្ញុំប្រើចំនួន1ស្លាបព្រាកាហ្វេបងប្អូនចាបន្ទាប់មកគឺបន្ថែមខ្ទឹមសដែលយើងបានបុករួចជាស្រេចនេះចារួចហើយគឺយើងច្របល់សាច់របស់យើងនឹងជាមួយនឹងគ្រឿងផ្សំនេះឲ្យចូលជាតិគ្នាបានល្អចាសម្រាប់ទឹកម៉ាស្តាតនេះគឺនាងខ្ញុំដាក់បន្ថែមក្លិនជាមួយនឹងរសជាតិបងប្អូនតែប្រសិនជាបងប្អូនអត់មានគឺមិនបាច់ដាក់ទេចាបន្ទាប់មកគឺនាងខ្ញុំបន្ថែមជាមួយនឹងពងទាមួយគ្រាប់ចូលចាប្រសិនមិនមានពងមាន់គឺបងប្អូនបន្ថែមពងមាន់ក៏បានដូចគ្នាណាចុងក្រោយគឺបន្ថែមជាមួយនឹងល្ងសចូលបងប្អូនចារួចហើយយើងច្របល់ឲ្យទុកប្រហែលជា5ទៅ10នាទីសិនដើម្បីចូលជាតិល្អបន្ទាប់មកគឺនាងខ្ញុំយកគល់ស្លឹកគ្រៃនេះបងប្អូនចាមកដំឲ្យបែកចាដំឲ្យទុកឲ្យបែកតែម្ដងណាបន្ទាប់ពីដំរួចហើយគឺនាងខ្ញុំយកមកហែកឲ្យចេញជាសរសៃបែបនេះណាបងប្អូនសម្រាប់ស្លឹកក្រូចសើចវិញបងប្អូនគឺនាងខ្ញុំកាត់យកផ្នែកទ្រនុងកណ្ដាលនេះចេញណាសម្រាប់ស្លឹកក្រូចសើចដាក់កាន់តែច្រើនកាន់តែឆ្ងាញ់បងប្អូនសម្រាប់ម្ទេសវិញគឺយើងត្រូវយកគ្រាប់ចេញចាដើម្បីកុំឲ្យហឹលណាចាបន្ទាប់មកគឺនាងខ្ញុំដាក់ខ្ទះដាក់ប្រេងឆាឲ្យក្តៅចាហើយសម្រាប់ភ្លើងចង្ក្រានវិញគឺយើងប្រើភ្លើងខ្លាំងធម្មតាបងប្អូនចាហើយនៅពេលដែលប្រេងឆារបស់យើងឡើងក្តៅហើយគឺយើងដាក់គល់ស្លឹកគ្រៃរបស់យើងនឹងចូលបំពងចាយើងត្រឡប់គល់ស្លឹកគ្រៃនឹងចុះឡើងដើម្បីឲ្យឆ្អិនល្អឆ្អិនសព្វបងប្អូន
ចាហើយបន្ទាប់ពីគល់ស្លឹកគ្រៃរបស់យើងនេះរៀងក្រៀមបន្តិចហើយចាគឺយើងបន្ថែមជាមួយនឹងម្ទេសចូលចាចុងក្រោយគឺបន្ថែមជាមួយនឹងស្លឹកក្រូចសើចចូលបងប្អូននៅពេលដែលបន្ថែមចូលភ្លាមចានៅពេលដែលយើងកូរត្រឡប់បន្តិចហើយគឺយើងបិទភ្លើងភ្លាមបងប្អូនពីព្រោះស្លឹកក្រូចសើចនេះគឺឆាប់ឆ្អិនមែនតែនហើយស្រួយខ្លាំងទៀតផងចាឥឡូវនេះគឺគល់ស្លឹកគ្រៃរបស់នាងខ្ញុំបានបំពងរួចរាល់ហើយចាបន្ទាប់ពីនាងខ្ញុំបំពងគល់ស្លឹកគ្រៃស្លឹកក្រូចសើចហើយបងប្អូនគឺនាងខ្ញុំយកសាច់គោរបស់យើងនេះមកបន្ថែមជាមួយនឹងម្សៅបំពងស្រួយចាបន្ទាប់មកគឺយើងយកសាច់របស់យើងនេះមកដាក់បំពងបងប្អូនចាហើយយើងធ្វើការកូរសាច់របស់យើងនឹងតិចៗដើម្បីឲ្យឆ្អិនសព្វល្អចាហើយសម្រាប់សាច់គោនេះដែរគឺនាងខ្ញុំមិនបំពងឲ្យឆ្អិនក្រៀមពេកទេណាបងប្អូនចាហើយប្រសិនបើនិយាយពីក្លិនវិញបងប្អូនគឺឈ្ងុយខ្លាំងណាស់ចារបៀបនៃការចម្អិនសាច់គោបំពងរបស់នាងខ្ញុំគឺរួចរាល់ហើយបងប្អូននាងខ្ញុំចាប់ផ្ដើមដួសសាច់គោដែលបានឆ្អិនរួចជាស្រេចនេះគឺទុកម្លាយសិនណាចាសម្រាប់សាច់គោរបស់យើងគឺក្លិនឈ្ងុយហើយស្រួយល្អណាចាហើយក៏ជាមុខម្ហូបដែលពេញនិយមបងប្អូននៅពេលដែលយើងមានកម្មវិធីជួបជុំគ្រួសារបងប្អូនអីចាអូឆ្ងាញ់មែនតើណាហើយឥឡូវនេះគឺនាងខ្ញុំចាប់ផ្ដើមរៀបចំដាក់ចានណាបងប្អូនគឺរៀបចំគល់ស្លឹកគ្រៃរួចហើយបន្ថែមជាមួយនឹងសាច់ចានៅពេលដែលយើងញ៉ាំសាច់នឹងជាមួយនឹងគ្រឿងគល់ស្លឹកគ្រៃនិងស្លឹកក្រូចសើចគឺរឹតតែមានរសជាតិឈ្ងុយឆ្ងាញ់ហើយក្លិនឈ្ងុយខ្លាំងមែនតើណាហើយរឹតតែមានក្លិនឈ្ងុយឆ្ងាញ់នោះគឺបន្ថែមជាមួយនឹងល្ងដែលយើងបានលីងរួចជាស្រេចបន្ថែមពីលើណាបងប្អូនសម្រាប់គល់ស្លឹកគ្រៃគឺយើងអាចញ៉ាំបានហើយស្រួយឆ្ងាញ់ទៀតផងណាប្រសិនបើបងប្អូនណាមានចម្ងល់អ្វីអាច comment ខាងក្រោមវីដេអូរបស់នាងខ្ញុំបានណាហើយប្រសិនបើពេញចិត្តនឹងវីដេអូរបស់នាងខ្ញុំកុំភ្លេចជួយ like ជួយ share និងជួយ subscribe channel នាងខ្ញុំផងបងប្អូនណានឹងបានជួបជាមួយនឹងអាដាជួបជាមួយនឹងរបបអាហារនិងចំណេះដឹងផ្នែកសុខភាពទៀតផងជាចុងក្រោយនាងខ្ញុំក៏សូមអរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃក្នុងការទស្សនាវីដេអូរបស់នាងខ្ញុំណាជួបគ្នានៅវីដេអូក្រោយៗទៀតណាជម្រាបលាអរគុណ